បែបដួងចិត្តជីវិតបងអើយបានជួបតលហើយញាប់ញោអរ៉ាសំរោះរាជនីដូចទេពធីតាចារឹកលក្ខិណារៀបសារអាគ្មានស្រីណាផ្ទឹមល្អរូបល្អរៀងនាងល្អគ្រប់យ៉ាងទុំចិត្តម្ដេចបានបើល្អម្លឹងម្លឹងសូមផ្ញើសំនៀងច្រៀងអោយអូនដឹងថាប្រុសម្នាក់នឹងលួចស្នេហ៍តាំងពីជួបមុនខ្ញុំរងស្រឡាញ់អ្នកប៉យប៉ែតហើយស្រឡាញ់អ្នកប៉យប៉ែតណាស់អោទេវតាអើយទេវតាអើយសូមជួយផ្សំផ្គុំព្រោះខ្ញុំចង់បានខ្ញុំចង់បាននាងធ្វើប្រពន្ធរួមរស់នឹងខ្ញុំអ្នកប៉យប៉ែធ្វើប្រពន្ធរកពីទុនធនជាស្រីគ្រប់លក្ខព្រមយកបងទេស្ម័ងឬមិនស្ម័ងឆ្លើយទេឬចាឲ្យច្បាំងមួយម៉ាត់មកណាស្រឡាញ់អ្នកប៉យប៉ែតណាស់អោទេវតាអើយទេវតាអើយសូមជួយផ្សំផ្គុំព្រោះខ្ញុំចង់បានខ្ញុំចង់បាននាងធ្វើប្រពន្ធរួមរស់នឹងខ្ញុំលូលំមរណាចង់បានអ្នកប៉យប៉ែតធ្វើប្ររកពីទុនធនជាស្រីគ្រប់លក្ខព្រមយកបងទេស្ម័ងឬមិនស្ម័ងឆ្លើយទេឬចាឲ្យច្បាំងមួយម៉ាត់មកណា